ជាបន្តជម្រាបជូនព័ត៌មានតាក់ទងទៅនឹងទេសចរចាស់នៅខេត្តកំពង់ចាមវិញមានអ្វីដែលជាការតាក់ទាញដល់ភ្ញៀវទេសចរយើងឃើញក្នុងរូបភាពស្រាប់ប្រទេសសេះចានៅខេត្តកំពង់ចាមឥឡូវគឺការនេះចាអីហ្នឹងដរនឹកដរនឹកដរនឹកធ្វើឆ្នៃបដិទ្ធដើម្បីតាក់ទាញទេសចរថាតើទៅដល់គេអាចទៅកន្លែងណាខ្លះហើយគេអាចកំសាន្តដល់របៀបណាខ្លះដូចនៅបាត់ដំបងមានអាស្អីគេស្អីគេឡូរីចាឡូរីឡូរីហ្នឹងអត់ឃើញសំទោសចាអញ្ចឹងតាមតំបន់តាមខេត្តគាត់រកឆ្នៃបដិទ្ធរបស់គាត់ដើម្បីភ្ញៀវទេសចរគេទៅគេបានកំសាន្តហើយគេដូចថាបានទទួលបទពិសោធន៍ថ្មីផងណាសម្រាប់ខេត្តកំពង់ចាមចាតែសេះហ្នឹងកំពុងតែមានការចាប់អារម្មណ៍ខ្លាំងពីភ្ញៀវទេសចរបរទេសចាក្នុងការជិះកំសាន្តលេងក្នុងខេត្តកំពង់ចាមតែម្ដងចាលោកតារានបានទៅខេត្តកំពង់ចាមឯសាកមកទៅញឹកតាមតែគាត់អត់បានចាប់អារម្មណ៍មកបានចាប់អារម្មណ៍ចាំមិនថាឥឡូវខ្ញុំផ្សព្វផ្សាយតែលោកគ្រូបានទៅជួយលោកគ្រូទៅផ្សព្វផ្សាយចាអញ្ចឹងយើងឃើញថារទេះសេះគឺជាមធ្យោបាយដឹកជញ្ជូនមួយដ៏ពេញនិយមរបស់បងប្អូនប្រជាពលរដ្ឋនៅតាមទីជនបទក្នុងការដឹកជញ្ជូនទំនិញគ្រឿងសំណង់និងកសិផលផ្សេងៗពីជនបទទៅទីក្រុងនិងពីទីក្រុងមកជនបទវិញប៉ុន្តែរយៈពេល2ទៅ3ឆ្នាំចុងក្រោយនេះរទេះសេះកំពុងតែមានការចាប់អារម្មណ៍ខ្លាំងពីសំណាក់ភ្ញៀវទេសចរបរទេសក្នុងការកំសាន្តចាជិះកំសាន្តលេងចាឆ្លងកាត់ស្ពានឫស្សីនេះចាស្ពានឫស្សីដែលតភ្ជាប់ពីក្រុងកំពង់ចាមទៅស្រុកកំពង់សៀមលោកតារានដែលឆ្លងកាត់ស្ពានឫស្សីហ្នឹងដែរចាឆ្លងកាត់ខ្ញុំទៅសាកម្ដងដែរយើងមិនសឹងមិនគួរឲ្យជឿពេលដែលយើងអាចជិះឡានឆ្លងបានមិនធ្វើបានទៅសាកតែបើតាមអ្នកបរទេសសេះដែលរស់ក្នុងឃុំកោះមិត្តស្រុកកំពង់សៀមនោះក៏បានដឹងថារទេះសេះរបស់ពួកគាត់គឺទុកសម្រាប់ដឹកទំនិញផ្សេងៗប៉ុន្តែក្នុងមួយសប្តាហ៍ម្ដងត្រូវបានជួលបរទេសជួលសម្រាប់ជិះដើរលេងកំសាន្តដែលទទួលបានប្រាក់ឈ្នួល 40,000 រៀលសម្រាប់រទេះសេះនីមួយៗអ្នកបរទេសសេះបានឲ្យដឹងទៀតថាធ្វើតែដឹកទំនិញផ្សេងៗមានការលើកដាក់ត្រូវការចំណាយកម្លាំងពលកម្មតែពេលនេះបែរជាដឹកមនុស្សមានន័យថាមិនត្រូវការលើកដាក់ដោយគាត់ឡើងជាខ្លួនឯងក៏បាច់កម្លាំងច្រើនណាស់ឲ្យទទួលបានប្រាក់ឈ្នួលខ្ពស់ហ្នឹងគួរសមផងដែរចាបើតាមការឲ្យដឹងពីមគ្គទេសទេសចរបានឲ្យដឹងថាភ្ញៀវទេសចរបរទេសទាំងនេះគឺគាត់ចេញដំណើរពីប្រទេសរបស់ខ្លួនដូចជាអាឡឺម៉ង់ប៉ូឡូញសហរដ្ឋអាមេរិកអូស្ត្រាលីជប៉ុនអីជាដើមហ្នឹងធ្វើដំណើរតាមយន្តហោះចាំមកកាន់ប្រទេសវៀតណាមឬបន្តដំណើរតាមរយៈកប៉ាល់ធំៗនៅលើទន្លេមេគង្គចូលមកកាន់កំពង់ផែមុខក្រុងកំពង់ចាមដើម្បីធ្វើទស្សនកិច្ចនៅតាមរមណីយដ្ឋាននេះក្នុងខេត្តកំពង់ចាមបើតាមរបាយការណ៍របស់មន្ទីរទេសចរខេត្តកំពង់ចាមបានបញ្ជាក់ថាក្នុងឆ្នាំ2016កន្លងទៅនេះគឺមានភ្ញៀវទេសចរបរទេសចំនួនប្រមាណជា 25,615 នាក់មកទស្សនានៅរមណីយដ្ឋាននេះក្នុងខេត្តកំពង់ចាមចាហើយចំនួនភ្ញៀវទេសចរបរទេសនេះគឺមានការថយចុះប្រមាណ 5% បើធៀបទៅនឹងឆ្នាំកន្លងទៅសម្រាប់ឯផ្ទះសំណាក់សន្តាគារកន្លែងកំសាន្តនឹងមានការកើនឡើងជាបន្តបន្ទាប់ចាទន្ទឹមនឹងនេះផងដែរបើតាមការដឹងពីមគ្គទេសទេសចរក៏បានដឹងផងដែរថាភ្ញៀវទេសចរមួយចំនួនដែលមកកំសាន្តនៅតាមរមណីយដ្ឋាននេះក្នុងខេត្តកំពង់ចាមនឹងគាត់សំណូមពរណាទៅដល់មន្ទីរទេសចរនៅមន្ទីរបរិស្ថាននឹងមេត្តាជួយសម្អាតបន្ថែមទីផងសម្រាមនៅដើម្បីឲ្យទីតាំងរមណីយដ្ឋានអីហ្នឹងកាន់តែស្រស់ស្អាតកុំឲ្យខ្មាស់ភ្ញៀវទេសចរចាអញ្ចឹងនេះមុខរបរបន្ថែមរបស់បងប្អូនជាប្រពន្ធមិញគាត់លើកឡើងណាប្រឡងមកលើកដាក់ទំនិញហត់ក៏ហត់អីអញ្ចឹងប៉ុន្តែនេះអត់អីគាត់ថាមានរទេះមកទេសចរភ្ញៀវទេសចរគាត់ឡើងលើតែខ្លួនឯងដឹកឆ្លងកាត់ស្ពានឫស្សីនេះស្ពានឫស្សីនេះឆ្លងកាត់ពីក្រុងកំពង់ចាមទៅស្រុកកំពង់សៀមចាអញ្ចឹងប្រមូលក៏ថាមកតែបាន 40,000 រៀលតែចាអញ្ចឹងគួរសមរបស់គាត់ចាវិជ្ជាការឆៃប្រដិតតែធ្វើយ៉ាងណាក៏ដោយសូមមកកុំភ្លេចសេវាកម្មមកសេវាកម្មមានតែល្អបដិថាគេល្អមានថាបដិថារីរាក់តាររីរាក់តារចេះស្វាគមន៍ជាភាសាប្រជាជនកម្ពុជារបស់យើងជួបលេខបាទជួបលេខជាប្រជាជនរស់រីរាក់តារីរាក់តារជាងគេកម្ពុជារបស់យើងអញ្ចឹងយើងបន្តទៀតហើយរស់រីរាក់តារឲ្យយើងជួយចាផ្ដល់ភាពកក់ក្ដៅដល់ភ្ញៀវទេសចរដើម្បីឲ្យគេមានការចងចាំអនុស្សាវរីយ៍ល្អៗនៅប្រទេសរបស់យើងអញ្ចឹងគេត្រឡប់ទៅវិញគេនឹងអារម្មណ៍ល្អគេចង់ត្រឡប់មកវិញម្ដងទៀតហើយមួយទៀតនោះគឺជួយផ្សព្វផ្សាយទៅដល់មិត្តភ័ក្តិបងប្អូនរបស់គេនឹងអាមលីកម្ពុជារបស់យើងបន្ថែមទៀតហើយមួយវិញទៀតនោះជួយចារួមគ្នាទី1រក្សាការពាររបស់ដែលយើងមានស្រាប់នឹងទី2សម្អាតសូមកុំឲ្យមានសម្រាមចាមកឲ្យមានសម្រាមខ្មាស់ភ្ញៀវហើយក៏វាធ្វើឲ្យបាត់បង់សម្រស់
់រូបនេះខាងយើងផងដែរចា៎បាទបាទនេះគឺជាគេថារឿងមួយដែលយើងគួរទៅកោតសរសើរដល់បងប្អូនចេះច្នៃប្រឌិតពីការងារដែលពីមុនគាត់រយចំណូលបន្តិចលើកហត់លើកអីគាត់ចេះច្នៃមកស្រួលហើយអានេះជាការមួយតាក់ទាញបន្ថែមទេតាក់ទាញឲ្យបរទេសចាប់អារម្មណ៍ទៅបីខ្ញុំមិញខ្ញុំចាប់អារម្មណ៍នៅនេះរត់មិញគេថាចាប់អារម្មណ៍ទៅចង់ជាទិសដៅឆ្លងចឹងម្ដងវិញយ៉ាងបែបណាបាទបាទបើសោថ្មីសុំសរសើរមកនៅកំពង់ឆ្នាំងមានទិសគោគេជាសហគមន៍មានទិសគោគេជូនបរទេសទៅណាទៅណាចឹងណាបាទនេះល្អមែនតើបាទឥឡូវនេះយើងចេញពី